ទឹកប្រាក់បាញ់បងថ្ងៃមុនណាបងប្អូនបងប្អូនទិញទៅនៅសល់បងប្អូនយកបាញ់ថាសចវៈយកបាញ់សាក់ស៊ីបាញ់ដុំកង់ឲ្យបានបងប្អូនហើយបងប្អូនវីដេអូខ្ញុំបញ្ជាក់តិចខ្ញុំធ្វើដោយសារខ្ញុំឆ្លៀតពេលតនេធ្វើវីដេអូបង្ហាញពីរបៀបបាញ់ដល់បងប្អូនខ្លះក៏អត់សូវចេះបាញ់អញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំធ្វើរៀងអត់សូវស្អាតទេបងប្អូនដោយសារខ្ញុំឆ្លៀតពេលតនេផ្លេនផ្លេនអញ្ចឹងណាហើយបងប្អូនខ្ញុំបញ្ជាក់បងប្អូនមុននឹងបាញ់បងប្អូនខាត់វាសិនខាត់អាកន្លែងច្រេះអាកន្លែងនៅឆ្កូតតិចតិចហ្នឹង យើងខាត់វាស្អាតបងប្អូនតែបើបងប្អូនតនេបងប្អូនដោះចេញបងប្អូនយកសោមួយដោះចេញមកបាញ់ក្រៅខាត់បាញ់ក្រៅស្អាតហ្មងតែបើបងប្អូនរវល់ដូចខ្ញុំអញ្ចឹងឆ្លៀតពេលមកផ្លេតផ្លេតបាញ់អញ្ចឹងបងប្អូនយកយកដាស់មានកណាត់មានអីបងប្អូនចាស់ចាស់សល់បងប្អូនយកបិទវាចិត្តចាំបាញ់បងប្អូនណាហើយបងប្អូនអានេះបងប្អូនបើបាញ់អានេះយើងបាញ់ពណ៌វាហើយយើងត្រូវបាញ់ថ្នាំអាឡងពីលើហ្នឹងមកកំប៉ុងទៀតបានវាអាឡងស្អាតដូចស៊ីណាបងប្អូនហើយខ្ញុំបញ្ជាក់បងប្អូនវីដេអូខ្ញុំធ្វើនេះខ្ញុំធ្វើដើម្បីឲ្យបងប្អូនងាយយល់ទេបងប្អូនពេលដែលខ្ញុំបាញ់ហើយអញ្ចឹងខ្ញុំមានទឹកជូតទឹកអីបាញ់ហើយបើវាទៀតប្រឡាក់ខ្ញុំជូតចេញបានណាបើបងប្អូនបងប្អូនបិទវាស្អាតណាកុំឲ្យវាទៀតប្រឡាក់កន្លែងផ្សេងផ្សេងអញ្ចឹងណាដោយសារនេះខ្ញុំឆ្លៀតពេលធ្វើវីដេអូបង្ហាញមួយផ្លេតអញ្ចឹងទៅខ្ញុំខាត់ក៏អត់សូវបានឲ្យសូវស្អាតបងប្អូនតែបើបងប្អូនបាញ់នៅផ្ទះខ្លួនឯងបងប្អូននៅតនេបងប្អូនខាត់ឲ្យស្អាតទេបងប្អូនអ្នកស្នាមឆេហ្នឹងបងប្អូនខាត់វាតិចទៅឲ្យវាស្មើសាច់ជាមួយសាច់ដែកទៅអាកន្លែងឆ្កូតតិចតិចអីហ្នឹងពេលបងប្អូនខាត់វាស្មើសាច់ដែកហើយបងប្អូនបាញ់មកវិញមកគឺវាស្អាតដូចដើមវិញបងប្អូនហើយបងប្អូនខ្ញុំបញ្ជាក់តិច spray ខ្ញុំបាញ់ហ្នឹង spray auto color បងប្អូនណាថ្នាំហ្នឹងថ្នាំសម្រាប់បាញ់ឡានទេបងប្អូនដោយសារតែឥឡូវគេទំនើបគេមានម៉ាស៊ីនញាត់ចូល spray អញ្ចឹងណាបើខ្ញុំយកថ្នាំគេដាក់ចូល spray បានណាបងប្អូនអញ្ចឹងមិនបងប្អូនស្រួលបាញ់ឲ្យបាញ់ទៅឃើញស្អាតដូចស៊ីនអញ្ចឹងបងប្អូនណា។